ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិសេចក្តីប្រកាសព័ត៌មានការទូតអាហារកម្ពុជាការលើកកម្ពស់មិត្តភាពនិងកិច្ចសហប្រតិបត្តិការតាមរយៈម្ហូបអាហារនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024អាយដាមអបនាយករដ្ឋមន្ត្រីសុកចន្ទសុភីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការទូតអាហារកម្ពុជាការលើកកម្ពស់មិត្តភាពនិងកិច្ចសហប្រតិបត្តិការតាមរយៈម្ហូបអាហារនៅវិទ្យាស្ថានជាតិការទូតនិងទំនាក់ទំនងអន្តរជាតិវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល3ថ្ងៃនៅរាជធានីភ្នំពេញនិងខេត្តកំពតនិងត្រូវបានរៀបចំឡើងដោយវិទ្យាស្ថានជាតិការទូតនិងទំនាក់ទំនងអន្តរជាតិក្រោមកិច្ចសហប្រតិបត្តិការរបស់មូលនិធិអាស៊ីប្រចាំនៅកម្ពុជាដោយមានការអញ្ជើញចូលរួមពីមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិសមាជិកស្ថានបេសកកម្មការទូតបរទេសនិងអង្គការអន្តរជាតិនានានៅកម្ពុជាវគ្គបណ្ដុះបណ្ដាលនេះជាគំនិតផ្ដួចផ្ដើមរបស់អាយដាមអបនាយករដ្ឋមន្ត្រីសុកចន្ទសុភីក្នុងគោលបំណងផ្សព្វផ្សាយម្ហូបអាហារខ្មែរនិងផ្ដល់ឱកាសដល់មន្ត្រីការទូតបរទេសនៅកម្ពុជាទទួលបានបទពិសោធន៍នៃការធ្វើម្ហូបខ្មែរដំបូងរួមទាំងបន្ថែមនូវចំណេះដឹងដល់ពួកគាត់អំពីវប្បធម៌ម្ហូបអាហារកម្ពុជាពោលគឺភាពពិសេសប្លែកពីគេភាពល្អឥតខ្ចោះនិងគេដំណែលមរតកម្ហូបអាហារខ្មែរមិនអាចកាត់ថ្លៃបានរាប់ពាន់ឆ្នាំមកហើយថ្លែងនៅក្នុងពិធីបើកអរអបនាយករដ្ឋមន្ត្រីសុកចន្ទសុភីបានមានប្រសាសន៍ថាកម្មវិធីនេះពិតជាបង្ហាញអំពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់អាហារកម្ពុជាដែលជាផ្នែកមួយនៃការទូតសេដ្ឋកិច្ចកម្ពុជាអរអបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ផងដែរថាដើម្បីលើកកម្ពស់ការអភិវឌ្ឍប្រកបដោយចីរភាពក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានដាក់ចេញយុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចនៅឆ្នាំ2021យុទ្ធសាស្ត្រការទូតសេដ្ឋកិច្ចមានគោលបំណងលើកកម្ពស់កិត្យានុភាពកម្ពុជាលើឆាកអន្តរជាតិក្រោមចក្ខុវិស័យរបស់ប្រទេសកម្ពុជាជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050វគ្គបណ្ដុះបណ្ដាលនេះត្រូវបានដឹកនាំដោយចុងភៅល្បីឈ្មោះពីររូបគឺលោកស្រីរស់រតនៈនិងអុកញ៉ាលូមេងភ្ជាប់ជាមួយនឹងវគ្គបណ្ដុះបណ្ដាលនេះអ្នកការទូតទាំងអស់បានធ្វើទស្សនកិច្ចសិក្សានៅខេត្តកំពតនិងបានជួបសម្ដែងការគួសមជាមួយអាយដាមបណ្ឌិតម៉ៅថនិនអភិបាលនៃគណៈអភិបាលខេត្តកំពតដើម្បីស្វែងយល់អំពីសក្តានុពលសេដ្ឋកិច្ចនិងការវិនិយោគរបស់ខេត្តកំពតដូចជាវិស័យកសិកម្មនិងទេសចរណ៍ខេត្តកំពតជាខេត្តដែលមានភាពល្បីល្បាញជាលក្ខណៈអន្តរជាតិចំពោះម្រេចនិងសម្រស់ធម្មជាតិភ្នំបូកគោអាដាមអ៊ុកសុភ័ណ្ឌអនុរដ្ឋលេខាធិការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអញ្ជើញចូលរួមនៅខេត្តកំពតរាជធានីភ្នំពេញថ្ងៃទី23ខែកញ្ញាឆ្នាំ2024